ការព្រាត់ប្រាសនិរាសចាអាយុជីវិតសង្ខារនេះទៀងប្រកាសកំណត់ម៉ោងពេលវេលាមិនបានទេ ជួនទៅគ្នាកំពុងតែទីតល់ក្រផងមកជោគមកដល់ដោយអបតវហេតុដោយជំងឺឆ្លងឬក៏ដោយគ្រោះអាសន្នណាមួយទៅធ្វើការកិរិយាទៅប្រពន្ធកូនឬក៏ថាម្ដាយឪពុកមិនមានប្រាក់គ្រប់គ្រាន់ក្នុងការធ្វើឬក៏ជួលនៅជាបណដ្ឋានដែលយើងថាមេនោះមកប្រើប្រាស់ទេអញ្ចឹងហើយបើសិនជាវត្តមាននៅជាបណដ្ឋានបែបនេះស្រេចដល់ល្អវិចិត្រស្កឹមស្កៃបែបនេះស្រេចសាលាពិធីសម្រាប់តម្កល់សពសម្រាប់ប្រារព្ធធ្វើនៅពិធីបុណ្យនេះស្រេចម្លោះហើយក៏អនុគ្រោះឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈហើយគ្រប់និន្នាការសាសនាអត់មានសន្មត់ថាមេនេះជាបណដ្ឋាននេះប្រើបានតែពុទ្ធសាសនិកអីគឺអត់ទេគឺសាសនិកមូស្លីមក្តីសាសនិកហិណ្ឌូក្តីសាសនិកគ្រឹះក្តីគឺថាឲ្យតែត្រូវការការប្រើប្រាស់ជាបណដ្ឋាននេះក៏រមែងប្រើប្រាស់បានទៅជាប្រយោជន៍ហើយជួយសម្រួលដល់ប្រជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋដែលកំពុងខ្វះខាតនិងមិនបាននៅធនធានដែលប្រកបដោយការប្រព្រឹត្តទៅនៃបុណ្យជាបណកិច្ចឲ្យបានសមរម្យទេអញ្ចឹងគឺជាបណដ្ឋាននេះបំរើឲ្យសេចក្តីត្រូវការបែបនេះបានច្រើនណាស់ហើយសេចក្តីស្លាប់នេះគឺថាចំបញ្ចប់គឺជាបណដ្ឋាននឹងដូចគ្នា។